bà xong giờ biết số bóng ồn con khmui nâng nè cho nên cái cả nửa tiền cột còn đặt đằng ó sẽ tì cầu bà chẳng ngày ní thì miềnประเทศบอลมวยมีการใจรำเลยจูนไอ้นี่คือการใจรำเลยโดยบอลติเซาจะสไลด์แต่ยืนจมครบเพื่อหนึ่งครบอันวัดเอ้ไอ้โคชโก้ในประการมวยหนึ่งสมชื่อเราจะบอกนะจังในขนมไงนี่ยืนคือการใจได้ปีเลเวลof strategy มีในทางกำรับในยุทธศาสตร์strategic planning สำหรับในการเรียบจำแผนการยุทธศาสตร์สำหรับสถาบันมวยฉะนั้นlevel of strategy มีใบกำรับทมที่มวยก็คือ corporate strategy ฉะนั้น corporate strategy ที่ปี business strategy and ที่ใบคือ functional strategy ฉะนั้นในขนมใบกำรับนั้นยังมือปี corporate strategy คือ strategy แต่ประกาศล้างคือกรอบดันดอกในสถาบันหนึ่งมูลในในขนมนั้นมีพวกเขาจะเลือก expansion หรือก็ grow มีในทางการปรุงริกการเรียกดาวในสถาบันการปรุงริกครูนบสถาบันแต่ในขนมการเรียบจำนั้นเตอปรุงริกเตอดาวกำลังนั้นในขนมทิศาอีกปีคือ stability มีในทางเพียบบริเวณเมียนชีวิตระบบสถาบันหรือก็เพียบสเตรเพียบในสถาบันขณะสเตรเพียบในสถาบันคือประดาวตะเลือประจำในจิโกต่อมาเมียน combination การรวมเป็นโจการชิดามคือในครั้ง corporate strategy ไอ้ strategy ต่างๆนั้นอันล้านจากนั้นที่ปีคือ business strategy chẳngในขนม business strategy วิมีนใบถม strategy ใบถม cost leadership strategy differentiation and focus chẳng cost strategy ខ្ញុំសូមធ្វើការចែកម្លែកថា business ផ្ដោតសំខាន់ទៅលើការរៀបចំលំ process flow មានในលំហូរនៃដំណើរការអាជីវកម្មអាចមានជាការdesign នៅ product ថ្មីឬក៏ design នៅ diversify product ឬក៏ process ឬក៏ advantage of the competitive advantage of the product ហើយ cost leadership focus ទៅលើ pricing ទៅលើតម្លៃនៃ product ទាំងអស់ហ្នឹងគឺ business strategy ទី2 differentiation ភាពខុសគ្នារវាងយើងនិងស្ថាប័នពីផលិតផលយើង product យើង product របស់ស្ថាប័នយើងនិងស្ថាប័នដទៃនៅក្នុងទីផ្សារតើមានលក្ខណៈខុសប្លែកគ្នាយ៉ាងម៉េចអាហ្នឹងគឺ business ត្រូវគិតគូរដើម្បីធ្វើការ survey ស្រាវជ្រាវរៀបចំនៅហៅថាផលិតផលឬក៏សេវាកម្មដើម្បីប្រកួតក្នុងទីផ្សារមួយទៀតការ focus គឺផ្ដោតទៅលើទីផ្សារផ្ដោតទៅលើផលិតផលនៅក្នុងទីផ្សារតើតម្រូវការយ៉ាងម៉េចគឺនៅក្នុង business strategy ត្រូវរៀបចំនៅ objective strategy មួយដើម្បី support ទៅនឹង grow support ទៅនឹង profit ដែលតម្រូវនៅក្នុង corporate strategy បានកំណត់តមក functional ទី3គឺ functional strategy គឺផ្ដោតទៅលើនីតិរបស់នាយកដ្ឋាននីមួយៗរបស់ផ្នែកនីមួយៗនៅក្នុងការរៀបចំជាគោលការណ៍នីតិវិធីដំណើរការណាទាំងអស់ហ្នឹងដើម្បីគ្រប់គ្រងទៅនឹង business គ្រប់គ្រងទៅនឹង corporate អញ្ចឹង functional គឺ strategy គឺមាន operational strategy មាន marketing មាន finance មាន human resource department អញ្ចឹងទាំងអស់ហ្នឹងគឺជានីតិរបស់នាយកដ្ឋាននីមួយៗក្នុងការរៀបចំនៅផែនការជាយុទ្ធសាស្ត្រ operation ទាក់ទិនទៅនឹងប្រតិបត្តិការពី process ពីការគ្រប់គ្រងហានិភ័យនៃប្រតិបត្តិការពីដំណើរការនៃការលក់ដំណើរការនៃការគ្រប់គ្រង
ប្រតិបត្តិការនៅស្ថាប័នទាំងមូលឬបែងចែកទៅតាមភូមិភាគឬក៏សាខាជាដើមអញ្ចឹងគឺ operation រៀបចំនៅគោលការណ៍នីតិវិធីទាំងអស់ហ្នឹងកែតម្រូវទៅមិនឲ្យយើងអាចគ្រប់គ្រងនៅប្រតិបត្តិការឲ្យវារលូនឆ្លើយតបmarketing department រៀបចំនៅផែនការយុទ្ធសាស្ត្រផែនការទីផ្សារតើត្រូវទៅរីកនៅតាណាលក់នៅតាណាបង្កើននៅការលក់នៅតាមសាខាណាចំនួនអតិថិជនចំនួនផលិតផលណាត្រូវលក់រៀបចំយុទ្ធសាស្ត្រយ៉ាងម៉េចការផ្សព្វផ្សាយការលក់ប្រើ channel ឬក៏យុទ្ធសាស្ត្រយ៉ាងម៉េចតាក់តែងជាគោលការណ៍ទីទីដើម្បីពង្រីកទីផ្សាររបស់ផលិតផល Financial Strategy រៀបចំរបាយការណ៍ហិរញ្ញវត្ថុដើម្បីឆ្លើយតបទៅនឹង regulator internal external rating ឬក៏ឆ្លើយតបទៅនឹងតម្រូវការនៃបើសិនជាគ្រឹះស្ថានក្រមធម៌ដូចគ្នាឆ្លើយតបទៅនឹង requirement របស់ MBC ជាដើមរបស់និយតកហើយរៀបចំរបាយការណ៍ចំណេញខាតទៅតាមរៀបចំគោលការណ៍និងនីតិវិធីនិងរបាយការណ៍បានត្រឹមត្រូវដើម្បីបង្ហាញអំពីតម្លាភាពនៃការបញ្ចុះបញ្ជីហិរញ្ញវត្ថុរបស់ស្ថាប័ន Human Resource Department គឺនៅក្នុង Functional Strategy ដែរគឺពួកគាត់ត្រូវរៀបចំយុទ្ធសាស្ត្រទទួលត្រូវក្នុងការរៀបចំធនធានមនុស្សរើសមនុស្សប៉ុន្មាននីតិណារើសអីឬនីតិណាខ្លះនៅក្នុងការរៀបចំហ្នឹងបើវគ្គពាក់ព័ន្ធទៅលើ topic អីគឺមិនឲ្យបុគ្គលិកគ្រប់នីតិគ្រប់ជាន់ថ្នាក់ណាអាចមានសមត្ថភាពនិងលទ្ធភាពក្នុងការគ្រប់គ្រងកិច្ចការងាររបស់ពួកគាត់ឆ្លើយតបទៅនឹងតម្រូវការរបស់យើងនៅក្នុងស្ថាប័ន staff retention ត្រូវរក្សាប៉ុន្មានភាគរយយុទ្ធសាស្ត្រអីដើម្បីរក្សាបុគ្គលិកណាហើយរៀបចំគោលការណ៍នីតិវិធីឆ្លើយតបទៅនឹងឲ្យបានត្រឹមត្រូវទៅនឹង requirement របស់ខាងក្រសួងការងារជាដើមធ្វើម៉េចឲ្យបុគ្គលិកមានការសប្បាយចិត្តcompensate នឹងអត្ថប្រយោជន៍គោលការណ៍អតិថិជនយ៉ាងម៉េចដើម្បីឆ្លើយតបទៅនឹងការរក្សាមនុស្សវាមានសារៈសំខាន់បំផុតសម្រាប់អនុវត្តនៅយុទ្ធសាស្ត្រទាំងអស់ហ្នឹងគ្រប់កម្រិតតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់កម្ពុជានៃស្ថាប័នមួយសុទ្ធតែមានរៀបចំនៅគោលការណ៍នីតិវិធីនិងយុទ្ធសាស្ត្រទាំងអស់ហ្នឹងគ្រប់នយោបាយកថាទាំងអស់ហ្នឹងនៅក្នុង Functional Strategy ហើយអាឡាញពួកគាត់ហ្នឹងត្រូវអង្គុយជុំគ្នាជជែកគ្នាអំពីឲ្យស្គាល់ពីឆ្នាំក្នុងរយៈពេល strategy plan ហ្នឹងប្រហែលឆ្នាំត្រូវកាយខ្លះដើម្បីរៀបចំទៅតាមនីតិមួយឆ្លើយតបនិងគ្រប់គ្រងទៅលើ corporate strategy ធ្វើម៉េចឲ្យតា grow average profit ភាពរស់រាន stability ហើយនឹងរបស់ស្ថាប័នហ្នឹងឆ្នាំទី1ប្រមាណទី2ប្រមាណទី3ប្រមាណទី4ប្រមាណរហូតដល់ទី5ប្រមាណហ្នឹងទាំងអស់ហ្នឹងគឺកម្រិតនៃការរៀបចំយុទ្ធសាស្ត្រអញ្ចឹងខ្ញុំសង្ខេបជារួមមកវិញយុទ្ធសាស្ត្ររបស់ស្ថាប័នសកលមាន3អញ្ចឹងទី1 at the level of the strategy there are 3 type strategy. The first one is corporate strategy, and the second one is a business strategy, and the third one is a functional strategy. ចឹងសូមអរគុណហើយចំពោះអ្វីដែលខ្ញុំលើកឡើងគឺជាបទពិសោធន៍ជាក់ស្ដែងដែលយើងខ្ញុំបានអនុវត្តនិងបានធ្វើកន្លងមកជាច្រើនឆ្នាំនៅក្នុងកម្រិតនៃការរៀបចំយុទ្ធសាស្ត្រសម្រាប់ស្ថាប័នផងដែរអញ្ចឹងនេះជាការចែករំលែកបទពិសោធន៍ទេហើយបើសិនជាមានការខុសឆ្គងឬក៏មិនពេញលេញនៅត្រង់កន្លែងណាមួយកាយវិការពាក្យសម្ដីដែលសូមមេត្តាជួយផ្ដល់យោបល់ឬក៏អត្ថន័យខ្លឹមសារមានការខុសឆ្គងទៅនឹងទ្រឹស្ដីបទទៅនឹងការរកឃើញរបស់អ្នកប្រាជ្ញឬក៏របស់អ្នកបុគ្គលល្បីដោយប្រការណាមួយឬទៅក្នុងការចែករំលែកផ្សេងមានការខុសឆ្គងគឺសូមជួយផ្ដល់យោបល់បន្ថែមនេះខ្ញុំសូមបញ្ជាក់ថានេះមិនមែនជាការតាក់តែងនិពន្ធឬក៏អីចឹងយ៉ាងម៉េចទៅតាមទ្រឹស្ដីបទទេក៏ប៉ុន្តែអ្វីដែលខ្ញុំលើកឡើងគឺជា
គឺជាការអនុវត្តជាក់ស្ដែងពិតប្រាកដតែមានការយល់ដឹងប៉ុណ្ណឹងចែករំលែកជូនប៉ុណ្ណឹងអញ្ចឹងសូមអរគុណច្រើនចំពោះអ្នកជំនាញធំទាំងអស់ហើយខុសឆ្គងនៅប្រការណាមួយឬមានចម្ងល់សូមជួយផ្ដល់យោបល់អញ្ចឹងសូមអរគុណច្រើនអញ្ចឹងសូមគ្រប់ជូនពរហើយសម្រាប់បងប្អូនឬក៏បងប្អូនទាំងអស់គ្នាដែលមិនទាន់បាន Subscribe សូមជួយ Subscribe និងជួយចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពីយើងខ្ញុំអញ្ចឹងសូមអរគុណច្រើន